សួស្តីប្រិយមិត្តដែលបានទស្សនានៅក្នុង Channel YouTube តារាខ្មែរលុយដោយឃើញថាផលិតករខ្មែរយើងកំពុងតែរៀបចំនិងផលិតជាខ្សែវីដេអូរឿងរ៉ាវភ្នំខ្មោចហើយប្រទេសថៃកំពុងតែភ័យខ្លួនដែលផលិតករខ្មែរយើងនឹងលើកយករឿងភ្នំខ្មោចមកផលិតជាខ្សែវីដេអូដែលបាយកកាយបង្ហាញអំពីទង្វើអមនុស្សធម៌របស់កងទ័ពថៃប៉ុន្តែប្រិយមិត្តយើងជាច្រើនប្រកាសជាបានដឹងនៃរឿងភ្នំខ្មោចនេះឬទៅហើយពាក្យថាភ្នំខ្មោចគឺមានន័យថាមានសាកសពជាច្រើនដែលបានស្លាប់នៅទីនោះទើបគេហៅថាជាខ្មោចបើតាមខ្ញុំដឹងពីចាស់គាត់បានប្រាប់ថានៅលើភ្នំខ្មោចនោះក៏មានស្រះទឹកមួយដែរប៉ុន្តែនៅក្នុងស្រះទឹកនោះមានថ្នាំពុនហើយមនុស្សជាច្រើនបានស្លាប់នៅស្រះទឹកនឹងដែរហើយវាមានប្រវត្តិរឿងរ៉ាវដ៏គួរឲ្យខ្លាចនិងព្រឺព្រួចជាងនេះច្រើនដងទៀតថ្ងៃនេះក្នុង Channel YouTube តារាខ្មែរលុយនឹងបើកកាយប្រវត្តិនៅភ្នំខ្មោចនេះបន្ថែមទៀតដើម្បីឲ្យប្រិយមិត្តកាន់តែយល់ច្បាស់ពីប្រវត្តិពិតតោះទៅស្ដាប់ការបង្ហាញអំពីខៀងបាទដូចតទៅនៅឆ្នាំ1979ការដួលរលំនៃរបបខ្មែរក្រហមមិនមែនជាទីបញ្ចប់ទេសម្រាប់ជនភៀសខ្លួនជាច្រើនសុបិនអាក្រក់ថ្មីមួយបានលេចចេញមកមនុស្សរាប់ពាន់នាក់បានភៀសខ្លួនចេញពីប្រទេសកម្ពុជាទៅដល់ភ្នំដងរែកដោយតោងជាប់នឹងកន្លែងសុវត្ថិភាពបន្ទាប់ពីភាពភ័យរន្ធត់អស់រយៈពេលជាច្រើនឆ្នាំមនុស្សជាច្រើនត្រូវបានបង្ខំឲ្យចុះពីលើច្រាំងថ្មចោតនិងចូលទៅក្នុងចំការមីនភ្នំខ្មោចបានคล้ายជាវាលពិឃាតជាពីរនៅដើមឆ្នាំ1979ការដួលរលំនៃរបបខ្មែរក្រហមមិនបាននាំមកនូវសន្តិភាពដល់ប្រទេសកម្ពុជាទេវាបានបង្កឲ្យមានទុរភិក្សភាពវឹកខួរនិងការរត់គេចខ្លួនអស់សង្ឃឹមសម្រាប់ការរស់រានមានជីវិតជនបទនៃប្រទេសកម្ពុជាត្រូវបានទុកចោលដោយគ្មានស្លាកស្នាមវាលស្រែគ្មានជីជាតិភូមិស្ងាត់ជ្រងំគ្រួសារនានាប្រឈមមុខនឹងជម្រើសដ៏លំបាកមួយស្នាក់នៅឬប្រថុយប្រឋានអ្វីៗគ្រប់គ្នានឹងរត់គេចខ្លួនមនុស្សរាប់ពាន់នាក់បានចេញដំណើរដោយថ្មើរទៅកាន់ព្រំដែនថៃកាន់របស់របរដែលនៅសេសសល់តិចតួចរាល់ជំហានមានន័យថាភាពអាត់ឃ្លានភាពភ័យខ្លាចនិងភាពមិនប្រកបប្រជាជនភៀសខ្លួនចិនខ្មែរបានប្រឈមមុខនឹងការលំបាកបន្ថែមដោយជាប់គាំងរវាងវប្បធម៌ពួកគេបានផ្លាស់លំនៅជាមួយគ្នាសង្ឃឹមថាមិនត្រូវទុកចោលឡើយនៅឯព្រំដែនក្តីសង្ឃឹមបានរសាត់បាត់ទៅសុវត្ថិភាពជិតមកដល់ហើយប៉ុន្តែដំណើរនេះបានប៉ះពាល់ដល់វារួចទៅហើយនៅខែមិថុនាឆ្នាំ1979នៅព្រំដែនថៃកម្ពុជាសម្រាប់ជនភៀសខ្លួនចំនួន42,000 នាក់ក្តីសង្ឃឹមជិតคล้ายជាសុបិនអាក្រក់ហើយនៅលើភ្នំដងរែកជិតព្រះវិហារជនភៀសខ្លួនត្រូវបានទាហានប្រដាប់អាវុធឡោមព័ទ្ធនិងមិនបានផ្ដល់សិទ្ធិច្រកកឡើយដោយសារតែត្រូវបានបដិសេធសុវត្ថិភាពគ្រួសារនានាត្រូវបានគេបើកឡានឡើងតាមជំរាបភ្នំឡើងផ្លូវនេះចោតនឹងគ្រោះថ្នាក់មនុស្សជាច្រើនបានអន់វាសំស្នាក់នៅប៉ុន្តែអាជ្ញាធរបានបន្តដំណើរទៅមុខភាពភ័យខ្លាចនិងភាពអស់សង្ឃឹមបានគ្របដណ្ដប់គ្រប់ជំហានជាចម្ពោះនៃប្រវត្តិសាស្ត្រដែលបិទជិតដោយច្រាំងថ្មភ្នំមនុស្សរាប់ពាន់នាក់បានប្រឈមមុខនឹងសោកនាដកម្មនៅភ្នំខ្មោចនៅឆ្នាំ1979ការរត់គេចពីខ្មែរក្រហមបាននាំមនុស្សជាច្រើនចូលទៅក្នុងសោកនាដកម្មមួយទៀតនៅលើភ្នំដងរែកពេលមុខដល់ព្រំដែនជនភៀសខ្លួនបានឃើញទាហានរាំងផ្លូវពួកគេប្រឈមមុខនឹងការសម្រេចចិត្តដ៏សាហាវត្រូវបានបង្ខំឲ្យចុះពីច្រាំងថ្មដ៏គ្រោះថ្នាក់មនុស្សជាច្រើនបានតស៊ូដើម្បីដើរការចុះពីភ្នំនេះគឺជារឿងដ៏គ្រោះថ្នាក់ក្តីសង្ឃឹមរសាត់បាត់ទៅតាមជំហាននីមួយៗជនភៀសខ្លួនបានបោះជំហានចូលទៅក្នុងមីនដែលលះទុកការផ្ទុះភាពអស់ឃ្លាននិងការអស់កម្លាំងបានឆក់យកជីវិតមនុស្សរាប់មិនអស់នៅក្នុងដំណើរនេះមានមនុស្សជាច្រើនដែលស្លាប់កន្លែងនេះត្រូវបានគេហៅថាជាភ្នំខ្មោចសក្កិយទស្សនៈរបស់អ្នករុរំនេះគឺជាការរៀបរាប់អំពីព្រឹត្តិការណ៍មួយបែបនេះយើងត្រូវបានគេដឹកចូលទៅក្នុងឡានត្រង់តហើយបើកឆ្ពោះទៅកាន់ភ្នំខ្ពស់ដែលអាចស្គាល់នៅឯក្រែមភ្នំឆាមបានបញ្ជាឲ្យយើងចេញភ្លាមភ្នំធ្លាក់ចុះយ៉ាងច្រាំងនៅក្រោមជើងយើងខ្លះបានរុញចុះខ្លះទៀតបានបាញ់យើងដឹងថាមីនកំពុងរងចាំនៅកន្លែងណាមួយនៅខាងក្រោមសម្រាប់មនុស្សជាច្រើនដែលមិនបានត្រឡប់មកវិញខាងក្រោមនេះគឺជាកំណត់ហេតុពិតនៃការរស់រំការរត់គេចពីការប្រឡ័យពូជសាសន៍ការប្រុងប្រយ័ត្នរបស់អ្នកទស្សនាត្រូវបានណែនាំខ្លះពួនខ្លួននៅលើកំពូលភ្នំផ្សេងទៀតត្រូវបានបាញ់ឬបង្ខំឲ្យលោតពីលើក្រែមជំរិតរបស់ពួកគេត្រូវបានលួចទៅហើយពាក្យហ្វាំងភ្លេចឃ្លានចាប់ផ្ដើមចោះមកវិញកាន់វ៉លីព្រៃជាខ្សែពួន
រលចំហៀនមានហានិភ័យរលចំហៀនមិនប្រកាសប្រជាចិត្តដល់ក្រមបាតក្លិនស្អុយបានរីករាលដាលសាកសពរបស់អ្នកដែលមិនបានរុះរំរាយដាមតាមផ្លូវនៅពេលដែលមីនដំបងធ្លាក់ដល់ដីមីនបានផ្ទុះមនុស្សជាច្រើនទៀតបានស្លាប់នៅពេលដែលការរត់គេចខ្លួនឆាក់តែចិត្តមកដល់ហើយស្រមោលមួយធ្លាក់ចុះមកលើកម្ពុជាជីវិតមិនមានកោះទោះគឺខ្ទេចខ្ទីក្មេងៗមនុស្សចាស់និងស្ត្រីប្រឈមមុខនឹងការខូខៀវដែលវត្តនឹកស្មានរស់ក្មេងអោបម្ដាយមនុស្សចាស់អោនក្បាលដោយភាពភ័យខ្លាចអ្នកណាម្នាក់ក៏មិនបានរួចផុតពីអំពើហិង្សានិងការផ្លាក់ទីលំនៅដែរអ្នករុករំរំលឹកពីកម្ដាយដែលអត់ទ្រាំបានសាក់សាប់រលួយនៅទីលាននិងក្លិនដែលលងលំពៀនក្តីសុបិនឪពុកម្ដាយគ្មានអំណាចនៅពេលដែលមីនផ្ទុះដល់ដីអ្នករុករំនៅតែត្រូវបានលងលំពៀនដោយភាពខូខៀវរបស់សម័យកាលនោះការចងចាំទាំងនេះនៅមានរងរស់ជាមួយគ្នាដ៏ស្ងាត់ជាដំបូនមាននិងជាការគោរពដល់ភាពរងរឹងរបស់អ្នកដែលបានឧទ្ទិសកំណត់ត្រាប្រវត្តិសាស្ត្រមានចំនួនជាមួយព្រំដែននិងចំនួនប៉ុន្តែសោកនាដកម្មស្ងាត់នៅតែមាននៅក្នុងជីវិតដែលបាត់បង់និងរាប់មិនអស់ជនស៊ីវិលបានរត់គេចពីភូមិដែលរងគ្រោះដោយសង្គ្រាមត្រូវបានបង្ខំចូលទៅក្នុងដីគ្រោះថ្នាក់ដោយជំរុញដោយភាពភ័យខ្លាចនិងក្តីសង្ឃឹមនៃការរស់រានវាលស្រែដែលត្រៀមលៀងដោយមីនលាក់ទុកបដូរជំហាននីមួយៗធ្វើជាត្រមៃដ៏សាហាវដោយឆោយកជីវិតភ្លាមដោយគ្មានសម្លេងមនុស្សជាច្រើនមិនបានស្លាប់ដោយសារការផ្ទុះប៉ុន្តែដោយសារការឃ្លានការអស់កម្លាំងកម្ដៅត្រជាក់ខ្លាំងនិងរំបួសផ្សេងទៀតមនុស្សរាប់ពាន់អ្នកស្លាប់រឿងរ៉ាវរបស់ពួកគេគ្មានស្លាកស្នាមជាចំណែកមនុស្សដែលត្រូវបានកញ្ចប់ដោយចល័តនៃពេលវេលាសម្រាប់មនុស្សជាច្រើនដែលរត់គេចពីខ្មែរក្រហមភាពភ័យរន្ធត់មិនបានបញ្ចប់នៅព្រំដែនទេការស្វែងរកសុវត្ថិភាពរបស់ពួកគេនាំមកនូវការកបฏដល់លើកទី2មនុស្សរាប់ពាន់នាក់បានរត់គេចឆ្លងព្រំដែនដោយតោងជាប់នឹងក្តីសង្ឃឹមសម្រាប់សុវត្ថិភាពនិងការចាប់ផ្ដើមថ្មីជំនួសសុំសិទ្ធិច្រកកលមនុស្សជាច្រើនបានប្រឈមមុខនឹងការមាតុវត្តនាវត្តបញ្ជាឲ្យពួកគេត្រឡប់ទៅក្នុងគ្រោះថ្នាក់ប្រឆាំងនឹងចំណងចិត្តរាប់ម៉ឺននាក់បានត្រឡប់មកជួបវាលមីនច្រាំងថ្មចោតនិងការចាប់ឃុំរួយម្ដងទៀតជាផ្លូវមួយដែលត្រូវបានបញ្ចប់ឡាយអំពីការចាក់ចិនត្រូវបានបញ្ចប់ឡាយដោយការត្រឡប់មកវិញនិងឆ្លងកាត់ព្រំដែនមួយទៀតនេះគឺជាវាលពិឃាតទី2ការរត់គេចមួយដែលមិននាំមកនូវសេរីភាពប៉ុន្តែត្រឡប់ទៅកាន់ទីដំលីនៃសោកនាដកម្មវិញមរតកនៃការក្បត់ចងចាំរបស់អ្នករុករំដំណើរមួយដែលឆ្លាក់ស្រិតដោយភាពលំបាកនិងភាពរងរឹងឪពុកម្ដាយការពារក្មេងពីភាពក្តីនិងការឃ្លានតិចរាល់ជំហានគឺជាការតស៊ូខ្លះមិនបានរត់ផុតពីដំណើរនោះឡើយចងចាំរបស់ពួកគេគឺជាដំបួនមានស្ដាប់ទៅដូចជារឿងប្រឡោមមួយប៉ុន្តែវាគឺជារឿងពិតឥឡូវនេះវីដេអូបានមកដល់ទីបញ្ចប់កុំភ្លេចជួយចុច Subscribe Channel គ្រឿងបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូរបស់គ្រឿងបន្តទៀតជួបគ្នានៅវីដេអូក្រោយសូមអរគុណជម្រាបលា